ពូវែក បងប្អូនជួយតាមដានបាទម៉ាស៊ីនបោកខ្ញុំទៅដោះវាបានម្ដងរយៈពេលប្រើ10ឆ្នាំចាំមើលបងប្អូនចាំមើលខាងក្រោម ស្អីគេនឹង អានេះយើងដោះវារួចហើយឥឡូវយើងលើកឲ្យផ្ទាំងវានឹងចេញមកចាំមើលខាងក្រោមវាយ៉ាងម៉េចបងប្អូនរយៈពេល10ឆ្នាំមកដល់លេងសុទ្ធ ស្អីគេ វូមវៈអឺបាទ10ឆ្នាំមកដល់លេងសុទ្ធ អ បងប្អូន ត់អីចឹងស្អាតមែន អញ្ចឹងអត់ស្អីដែរទេមើលទៅគ្រាន់តែយើងអាចនឹងលេងសម្អាតវាបាន10ឆ្នាំហើយបងប្អូនដែរលេងហើយតាំងពីយកមកហើយខ្ញុំទៅដោះរួចអត់ដែលបានដោះរួចទាំង10ឆ្នាំបាទនេះគឺផ្ទាំងខាងក្រោមវានេះ10ឆ្នាំហើយអត់ដែលបានដោះរួចទេពួកដែលបានដោះ បាទដូចជាអត់ស្អីដែរទេមើលទៅនេះម៉ាក់ LG យូរឆ្នាំហើយបាទបាទប្រើធន់ណាស់អានេះបាទអានេះលបើកចង់អស់ហើយនេះនៅតែប្រើបានបាទមើលប៊ូតុងប៊ូតុងនេះឡើងលបអស់ហើយអានេះបកអាស្គុតអស់ហើយនេះក៏មុនវាមានស្គុតទ្របពីលើឡើងអស់ហើយតែនៅតែប្រើស្រួលបងប្អូន ហើយបាទបានវេនេះឯងជួយការងារប្រចាំថ្ងៃបាទមើលខាងមុខបាទអញ្ចឹងធនគ្រាន់បាទ LG នេះបាទខាងក្រោមនេះរៀងខ្ញុំមិនដឹងថាត្រូវដោះមិនទៀតទេនេះ10ហើយមិនដឹងថាលាងអាម៉េចអីអាម៉េចទេដែលដោះលាងបាទអរគុណច្រើនពុកម៉ែបងប្អូនបាទធ្វើការលាងសម្អាតវាតិចសិន។